បាទរាជរដ្ឋាភិបាលរបស់ប្រទេសថៃក៏ដូចជាក្រសួងអប់រំរបស់ប្រទេសថៃផងដែរគឺកំពុងតែមានការព្រួយបារម្ភហើយនឹងបានធ្វើវិធានការថ្មីដើម្បីរឹតបន្តឹងទៅលើសិស្សានុសិស្សទាំងអស់ក៏ដូចជាយុវជនផ្សេងៗដែលកំពុងតែជក់បារីក៏ដូចជាប្រើប្រាស់នៅបារីអេឡិចត្រូនិកឬក៏ហៅកាត់ថា Web បាទនៅឯប្រទេសថៃគណៈកម្មាធិការអប់រំថ្នាក់មូលដ្ឋានដែលហៅកាត់ថា OBEC បានណែនាំឲ្យសាលារៀននៅក្នុងប្រទេសថៃទាំងអស់ធ្វើការត្រួតពិនិត្យឬក៏ឆែកឆេរកាតាបរបស់សិស្សានុសិស្សទាំងឡាយដើម្បីធ្វើការស្វែងរកបារីអេឡិចត្រូនិកឬក៏បារីផ្សេងៗទៀតផងដែរដែលអាចមាននៅក្នុងកាតាបរបស់ពួកគេដើម្បីធ្វើការដកហូតក៏ដូចជាហាមឃាត់ពួកគេកុំឲ្យប្រើប្រាស់បារីអេឡិចត្រូនិកក៏ដូចជាបារីធម្មតាតទៅទៀតហើយច្បាប់នេះគឺក្រសួងនឹងដាក់ឲ្យអនុវត្តចាប់ពីដើមខែឧសភាខាងមុខនេះតទៅហើយបាទអញ្ចឹងនៅឯប្រទេសថៃគឺគេកំពុងតែមានការព្រួយបារម្ភមែនទែនចំពោះការប្រើប្រាស់បារីអេឡិចត្រូនិកឬក៏ហៅកាត់ថា Web ឬក៏បារីធម្មតាក៏ដោយចំពោះយុវជនក៏ដូចជាសិស្សានុសិស្សទាំងឡាយដែលស្ថិតនៅក្នុងវ័យសិក្សាហើយពួកគេអាចប្រឈមទៅនឹងបញ្ហាសុខភាពយ៉ាងធ្ងន់ធ្ងរទៅថ្ងៃអនាគតប្រសិនបើរាជរដ្ឋាភិបាលក៏ដូចជាក្រសួងអប់រំនៅតែបន្តអនុញ្ញាតឲ្យពួកគេប្រើប្រាស់នៃឧបករណ៍ដ៏គ្រោះថ្នាក់ទាំងនេះតទៅទៀតដោយមិនបានហាមឃាត់ពួកគេទាន់ពេលវេលានោះទេដូច្នេះខ្ញុំសង្ឃឹមថារាជរដ្ឋាភិបាលកម្ពុជាយើងក៏គួរតែងាកមកចាប់អារម្មណ៍ទៅលើបញ្ហានេះផងដែរដោយសារតែបច្ចុប្បន្ននេះគឺមានយុវជនជាច្រើនដែលកំពុងតែភ្លើតភ្លើនក៏ដូចជាប្រើប្រាស់នៅឧបករណ៍ទាំងអស់នេះដែលវាអាចធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់ពួកគាត់នៅថ្ងៃអនាគតខ្លាំងមែនទែនប្រសិនបើពួកគាត់មិនបានយល់ដឹងអំពីគ្រោះថ្នាក់នៃការប្រើប្រាស់របស់ទាំងអស់នេះនោះទេបាទអញ្ចឹងយើងងាកមកកាន់ប្រទេសថៃវិញគឺអគ្គលេខាធិការរងរបស់គណៈកម្មាធិការអប់រំរបស់ប្រទេសថៃគឺលោកធីផាវ៉ាងខាណាន់ដែលបានលើកឡើងថាការណែនាំនេះគឺត្រូវបានធ្វើឡើងក្នុងកំឡុងពេលកិច្ចប្រជុំគណៈកម្មាធិការជាតិរៀបចំគោលនយោបាយដើម្បីត្រួតពិនិត្យទៅលើការប្រើប្រាស់បារីអេឡិចត្រូនិកក៏ដូចជាបារីធម្មតាផងដែរដោយដឹកនាំដោយអនុរដ្ឋមន្ត្រីក្រសួងអប់រំរបស់ប្រទេសថៃគឺលោកភីសានុផុនឡាធីវិធានការនេះគឺជាផ្នែកមួយនៃការខិតខំប្រឹងប្រែងរបស់គណៈកម្មាធិការជាតិអប់រំរបស់ប្រទេសថៃដើម្បីពង្រឹងបទបញ្ញត្តិសាលាទាក់ទងទៅនឹងការប្រើប្រាស់គ្រឿងបារីអេឡិចត្រូនិកក៏ដូចជាបារីធម្មតាផងដែរទៅដល់សិស្សានុសិស្សទាំងឡាយដែលពួកគាត់កំពុងតែមានការប្រើប្រាស់នៅឧបករណ៍ទាំងនេះហើយនឹងណែនាំឲ្យមានការយល់ដឹងទៅលើផលប៉ះពាល់របស់ពួកគេនៅថ្ងៃអនាគតបាទគាត់ក៏បានលើកឡើងបន្តទៀតដែរថាសាលារៀនទាំងអស់គឺត្រូវតែធ្វើការស្វែងរកក៏ដូចជាឆែកឆេរដើម្បីរកឲ្យឃើញនៅបារីអេឡិចត្រូនិកទាំងអស់ដែលសិស្សានុសិស្សទាំងឡាយដាក់នៅក្នុងកាតាបរបស់ពួកគេដើម្បីយកទៅប្រើប្រាស់នៅក្នុងសាលារៀនផងដែរហើយប្រសិនបើរកឃើញគឺចាំបាច់ត្រូវតែរឹបអូសនៅឧបករណ៍ទាំងនោះចេញជាបន្ទាន់និងយកទៅបំផ្លាញចោលផងដែរហើយនឹងធ្វើការព្រមានទៅដល់ពួកគេនិងប្រាប់ពីផលប៉ះពាល់ផ្សេងៗដែលអាចប្រឈមទៅនឹងថ្ងៃអនាគតក៏ដូចជាមានផ្នែកប៉ះពាល់ទៅនឹងផ្លូវច្បាប់ផងដែរលើសពីនេះទៅទៀតគណៈកម្មាធិការជាតិអប់រំដដែលគឺបាននឹងកំពុងចាប់ផ្ដើមយុទ្ធនាការផ្សព្វផ្សាយឲ្យមានការយល់ដឹងជាសាធារណៈផលប៉ះពាល់នៃការអនុវត្តក៏ដូចជាការប្រើប្រាស់នៅបារីអេឡិចត្រូនិកឬក៏ Web នេះដែលវាមានផលវិបាកយ៉ាងខ្លាំងទៅដល់សុខភាពទៅថ្ងៃអនាគតក៏ដូចជាមានផលប៉ះពាល់យ៉ាងខ្លាំងផងដែរទៅនឹងប្រព័ន្ធផ្លូវច្បាប់ដែលអាចកើតមានដែលមិនព្រមបញ្ឈប់ទៅតាមការណែនាំរបស់ក្រសួងឬក៏ដូចជារាជរដ្ឋាភិបាលផងដែរលោកអគ្គលេខាធិការដដែលនេះបានបន្តថែមទៀតថាគំនិតផ្ដួចផ្ដើមមួយនេះគឺនឹងជួយគ្រប់គ្រងទៅដល់ការអនុវត្តវិធានការការពារក្នុងរយៈពេលវែងនៅក្នុងសាលានីមួយៗនៅក្នុងប្រទេសថៃទាំងមូលពោលគឺការអនុវត្តនេះគឺជួយការពារសុខភាពទៅដល់យុវជនជំនាន់ក្រោយដើម្បីឲ្យពួកគេមានសុខភាពល្អមិនមានហានិភ័យខ្ពស់ទៅលើសុខភាពផ្លូវដង្ហើមដោយសារតែការប្រើប្រាស់បារីអេឡិចត្រូនិកក៏ដូចជាការជក់បារីធម្មតាច្រើនហួសកម្រិតក៏ដូចជាការប្រើប្រាស់នៅពេលដែលពួកគេកំពុងតែមានអាយុវ័យក្មេងពេកផងដែរបទបញ្ញត្តិនេះនឹងត្រូវបានកំណត់ដើម្បីឲ្យអនុវត្តគឺនៅមុនពេលចាប់ផ្ដើមឆមាសថ្មីដើមខែឧសភាខាងមុខនេះតទៅហើយដោយសាលារៀននីមួយៗត្រូវធ្វើការយ៉ាងណាជាមួយនឹងអាជ្ញាធរដែលមានសមត្ថកិច្ចដើម្បីរឹតបន្តឹងក៏ដូចជាអនុវត្តច្បាប់មួយនេះឲ្យបានល្អបំផុតតាមដែលអាចធ្វើទៅបានក្នុងនោះផងដែរក៏មានការជូនដំណឹងក៏ដូចជាធ្វើការណែនាំទៅដល់មាតាបិតារបស់សិស្សានុសិស្សទាំងឡាយផងដែរ
ដែរដើម្បីឲ្យពួកគាត់យល់ឃើញក៏ដូចជាមានការយល់ដឹងអំពីផលប៉ះពាល់នៃការជក់បារីទាំងនេះទៅដល់កូនៗរបស់ពួកគាត់ទាំងបច្ចុប្បន្ននិងថ្ងៃអនាគតផងដែរពីព្រោះផលប៉ះពាល់នេះគឺមានពាក់ព័ន្ធទៅនឹងផ្នែកផ្លូវច្បាប់ទៀតផងប្រសិនបើពួកគេនៅតែប្រព្រឹត្តនិងមិនព្រមអនុវត្តតាមអ្វីដែលក្រសួងបានណែនាំដូច្នេះមាតាបិតាមានតួនាទីសំខាន់ផងដែរនៅក្នុងការជួយជំរុញក៏ដូចជាណែនាំកូនៗរបស់ខ្លួនឲ្យយល់ដឹងអំពីបញ្ហាទាំងអស់នេះដើម្បីជៀសផុតពីគ្រោះថ្នាក់ដល់សុខភាពនិងបញ្ហាប្រឈមផ្លូវច្បាប់ផងដែរបាទពាក់ព័ន្ធនឹងបញ្ហានេះដែរមានលោកវិជ្ជបណ្ឌិតម្នាក់គឺគាត់មានឈ្មោះថាប្រកិតវណ្ណដេសាខេតគាត់គឺជាប្រធានមូលនិធិគ្រប់គ្រងទៅលើសកម្មភាពនៃការប្រើប្រាស់បារីក៏ដូចជាការប្រើប្រាស់នៅសារធាតុពុលផ្សេងៗដែលពាក់ព័ន្ធទៅនឹងសុខភាពផ្លូវដង្ហើមគឺគាត់បានប្រាប់ថាការជក់បារីនេះគឺអាចដាក់ជាបន្ទុកផងដែរទៅលើការចំណាយលុយនៅក្នុងគ្រួសារនីមួយៗសម្រាប់គ្រួសារដែលមានអ្នកប្រើប្រាស់ឧបករណ៍ក៏ដូចជាបារីនេះផងដែរគាត់បានលើកឡើងថានៅក្នុងការស្ទង់មតិមួយកាលពីដើមឆ្នាំ2021គឺគេបានរកឃើញថាបុគ្គលដែលមានអាយុចាប់ពីចន្លោះ15ឆ្នាំឡើងទៅគឺពួកគេបានចំណាយលុយជាមធ្យមនឹងគឺចន្លោះពី718បាតនៅក្នុងមួយខែដើម្បីទិញផលិតផល web នឹងយកមកជក់ឬក៏ទិញបារីផ្សេងៗដើម្បីយកមកជក់ដែលនេះគឺជាការចំណាយមួយដ៏ខ្ពស់ជាពិសេសប្រសិនបើធៀបទៅនឹងប្រាក់ខែឬក៏ប្រាក់ចំណូលរបស់ជនជាតិថៃដែលប្រាក់ចំណូលនោះគឺមានមធ្យមជាប្រមាណប្រហែលជា1043បាតប៉ុណ្ណោះប៉ុន្តែពួកគេបានចំណាយអស់ខ្ទង់700បាតជាងបាត់ទៅហើយដើម្បីទិញផលិតផល web ក៏ដូចជាបារីអេឡិចត្រូនិកនេះយកមកប្រើប្រាស់ដូច្នេះវាគឺជាបន្ទុកមួយសម្រាប់ពួកគេផងដែរនៅក្នុងការចំណាយលើសពីនេះទៅទៀតអ្នកជំនាញសុខភាពដែលជាអ្នកធ្វើការនៅឯក្រសួងសុខាភិបាលរបស់ប្រទេសថៃក៏បានលើកឡើងអំពីការព្រួយបារម្ភរបស់គាត់ផងដែរចំពោះហានិភ័យធ្ងន់ធ្ងរពាក់ព័ន្ធទៅនឹងសុខភាពរបស់អ្នកដែលប្រើប្រាស់បារីអេឡិចត្រូនិកក៏ដូចជាការជក់បារីធម្មតាលោកវិជ្ជបណ្ឌិតនោះមានឈ្មោះថាភីមឆានុកជុនសារ៉ាតដែលគាត់គឺជាគ្រូពេទ្យឯកទេសជំងឺសួតរបស់កុមារនៅមហាវិទ្យាល័យវេជ្ជសាស្ត្រនៃសាកលវិទ្យាល័យធម្មសាស្ត្ររបស់ប្រទេសថៃគាត់បានព្រមានក៏ដូចជាលើកឡើងពីផលប៉ះពាល់យ៉ាងខ្លាំងនៃការជក់បារីពីម្នាក់ទៅម្នាក់មានន័យថាការជក់បារីមួយដើមចែកគ្នាជក់បន្តវាប្រឈមនឹងការឆ្លងមេរោគផ្សេងៗក៏ដូចជាមានហានិភ័យយ៉ាងខ្លាំងទៅដល់កុមារក៏ដូចជាមនុស្សដែលមិនទាន់មានវ័យគ្រប់គ្រាន់ផងដែរគាត់បានបន្ថែមជាពិសេសគឺកុមារតូចៗនឹងតែម្ដងគឺពួកគេបានស្រូបនៅផ្សែងបារីដែលមនុស្សធំទាំងនោះបានជក់ហើយនេះគឺជាផលប៉ះពាល់យ៉ាងខ្លាំងទៅដល់ប្រព័ន្ធផ្លូវដង្ហើមរបស់កុមារទាំងនោះដោយសារតែពួកគេមានប្រព័ន្ធផ្លូវដង្ហើមខ្សោយនិងប្រព័ន្ធការពារគឺមិនទាន់រឹងមាំនៅឡើយដូច្នេះប្រសិនបើប៉ះពាល់ទៅនឹងផ្សែងពុលទាំងនោះគឺងាយនឹងធ្វើឲ្យសួតរបស់ពួកគេនឹងរងនឹងគ្រោះថ្នាក់ខ្លាំងមែនទែនក៏ដូចគ្នានេះដែរមនុស្សពេញវ័យក៏ដោយប្រសិនបើប្រើប្រាស់បារី web ក៏ដូចជាបារីធម្មតានេះលើសកម្រិតវាអាចនឹងប្រឈមទៅនឹងការប៉ះពាល់ទៅដល់សួតរបស់ពួកគេនឹងយ៉ាងខ្លាំងទៅថ្ងៃអនាគតដូច្នេះបញ្ហានេះគឺជាបញ្ហាប្រឈមនៅក្នុងរយៈពេលវែងដែលរាជរដ្ឋាភិបាលគួរតែយកចិត្តទុកដាក់ឲ្យបានខ្ពស់បំផុតទៅលើយុវជនរបស់ប្រទេសថៃបាទនេះគឺជាអ្វីដែលលោកវិជ្ជបណ្ឌិតគាត់បានលើកឡើងអំពីផលប៉ះពាល់អស់ទាំងនេះហើយសង្ឃឹមថារាជរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាយើងដើម្បីជួយទប់ស្កាត់នៅបញ្ហាទាំងនេះដែរក៏ដូចជាដើម្បីបង្ការនៅការប៉ះពាល់ទៅលើសុខភាពរបស់យុវជនកាន់តែខ្លាំងសូមធ្វើការត្រួតពិនិត្យនិងដាក់វិធានការយ៉ាងតឹងរ៉ឹងចំពោះបញ្ហានេះផងដែរនៅឯប្រទេសកម្ពុជាយើងដើម្បីជួយឲ្យយុវជនរបស់យើងមានសុខភាពល្អនិងក្លាយជាអ្នកបន្តវេនដែលមានសក្តានុពលផងដែរប្រសិនបើពួកគាត់នៅតែប្រព្រឹត្តរឿងនេះច្រើនទៅវាធ្វើឲ្យប៉ះពាល់ដល់សុខភាពពួកគាត់យ៉ាងខ្លាំងហើយពួកគាត់គឺជាទំពាំងស្នងឫស្សីដូច្នេះប្រសិនបើប៉ះពាល់ទៅដល់សុខភាពគឺពួកគាត់នឹងមិនអាចធ្វើជាអ្នកបន្តវេនបានយ៉ាងល្អនៅជំនាន់ក្រោយតទៅទៀតនោះទេបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំមានព័ត៌មានប៉ុណ្ណឹងហើយចាំជួបគ្នានៅវីដេអូក្រោយជាបន្តទៀត